ស្តីបងប្អូនអរគ្នាខ្ញុំបាទឈ្មោះតារាថ្ងៃនេះខ្ញុំចេញមកធ្វើ content ជាលើកដំបូងអញ្ចឹងសូមបងប្អូនជួយ support ជួយគាំទ្រផងបើនិយាយខុសឬក៏និយាយលើសលួសណាមួយសូមកុំប្រកាន់ណាជួយណែនាំដើម្បីស្ថាបនាដល់គ្នាថ្ងៃនេះខ្ញុំមានអឺការចែករំលែកមួយជាមួយនឹងការធ្វើដំណើរបងប្អូនការធ្វើដំណើរគឺជា បញ្ហាមួយដែលយើងត្រូវចេះអត់ឱននៅលើដងផ្លូវអញ្ចឹងទី1នៅពេលដែលយើងបើកបរដោយមានភាពទទួលខុសត្រូវគឺយើងទទួលបាននូវសុវត្ថិភាពអញ្ចឹងយើងកុំធ្វើប្រហែសในការធ្វើចរាចរណ៍លើដងផ្លូវមិនថាចិត្តមិនថាឆ្ងាយទៅកន្លែងណាក៏ដោយអញ្ចឹងយើងត្រូវប្រុងប្រយ័ត្នឲ្យមែនទែនហើយនឹងមានការមើលឆ្វេងមើលស្ដាំបានច្បាស់ហ្នឹងហើយ ហើយទីពីរយើងត្រូវចេះអធ្យាស្រ័យឲ្យគ្នាទៅវិញទៅមកជាពិសេសយើងត្រូវមានស្នាមញញឹមយើងត្រូវចេះមានទំនួលខុសត្រូវក្នុងការបើកបរផងដែរហើយដូចជាមានបញ្ហាចរាចរណ៍ប៉ះគ្នាបន្តិចតួចអីយើងកុំព្យាយាមរត់កុំព្យាយាមគេចវេះពីបញ្ហាហ្នឹងយើងត្រូវដោះស្រាយអញ្ចឹងណាយើងកុំរត់ចោលកន្លែងកើតហេតុហើយមួយទៀតខ្ញុំលើកទឹកចិត្តបងប្អូនធ្វើដំណើរមួយចំនួនខ្ញុំឃើញគឺនៅពេលដែលមានបងប្អូនកំពុងតែសុំផ្លូវឆ្លងផ្លូវមិនថាឡានមិនថាកង់ម៉ូតូមិនថាអីក៏ដោយឲ្យតែសុំផ្លូវឆ្លងពីច្រើនបងប្អូនយើងធ្វើដំណើរគឺអត់ចង់បង្អង់អត់ចង់ឈប់សិនឲ្យពួកគាត់ទៅទេលុះត្រាតែគាត់បង្ខំចិត្តទៅហើយលើកដៃសុំទៅបានបងប្អូនយើងមួយចំនួនចាប់ផ្ដើមឈប់ អញ្ចឹងនៅពេលដែលយើងបើកបរអត់ចេះអធ្យាស្រ័យអត់ចេះយោគយល់ទៅដល់ចំណុចហ្នឹងក៏វាអាចបង្កការគ្រោះថ្នាក់ច្រើនដែរអញ្ចឹងពីខ្ញុំទៅគឺបញ្ហាចរាចរណ៍ខ្ញុំសូមលើកឡើងតែប៉ុណ្្នឹងទេចាំមានឱកាសក្រោយខ្ញុំនឹងចេញវីដេអូបន្ថែមទៀតពាក់ព័ន្ធជាមួយនឹងករណីចរាចរណ៍ឬជាការស្នើសុំទៅបងបងបងប្អូនយើងទាំងអស់គ្នាមកដែរអញ្ចឹងបើសិនជាខ្ញុំនិយាយទៅខុសនិយាយទៅប្រការណាមួយដែលអត់យល់ស្របបងប្អូនអាច comment នៅខាងក្រោមបាន ហើយបើសិនតែបងប្អូនគិតថាវីដេអូនេះអឺទលំទលាយអាចចែកចាយទៅបងប្អូនយើងមួយចំនួនទៀតបានសូមបងប្អូនជួយ follow ហើយជួយ comment ជួយ share ជួយអីលើកទឹកចិត្តខ្ញុំផងខ្ញុំនឹងចេញជាវីដេអូនៅវីដេអូក្រោយៗទៀតបាទសូមអរគុណសូមជម្រាបលា។